អញ្ចឹងកណ្ដាលធ្វើការឡាយតលពីសាសមាធិនំពេញហើយគេបងបងនេះនៅក្នុងសាសមាធិគង់តរៀបចំខ្វាយអត្តាអត្តាឈុកអំបីរៀបចំឲ្យបានស្អាតបង្ហែទៅចូលមូនមើលមកវត្តតាមទាំងសិលាមានសិលាលោកហែម៉ោង2:00ម្ដងមកវិញយើងរៀបចំហើយពុកខ្ញុំចាំតាមលោកជួយខ្ញុំជួយលោកបងការិកម្ម5ស្ដាឈូអត់ស្ដាឈូអញ្ចឹងមកដល់ទេខាងឡាយចែកបងនេះអេមិនសួរអូនស៊ីនេះមិនតែអូនមិនដឹងកាត់កាណាបងបងយើងធ្វើយ៉ាងហ្នឹងណាធ្វើហូបចិនអស់ហ្នឹងអត់អស់ទៅអីគុតមិនណាសុតមិនសុតមិនស្អីចូលសាសុតមិនហ្នឹងណាហើយភ័យអានេះយើងលោកតាមបុតលោកសុតមុនណាមិនសាមិនធ្វើអីទេបានថ្វាយតាហើយនឹងថ្វាយបតិបហើយនឹងយកទៅតាទៅនឹងហែជាមួយនឹងក្បួនរបស់លោកម្ចាស់នៅវត្តសៀងសិលានៃរៀបចំពិធីខាងបងបងចូលមើលមានសំឡេងអាចចូលសួរបានសំឡេងអីច្បាស់ហេបងបងសំឡេងអីសាក់ទៅមើលโอเคสบายดีสุขภาพสบายดีจ้าลือบ่ลือฉบายខ្ញុំមានຫມិច2ມັນດັ່ງຢູ່ຫມិច1ຫນ້າລືຈຽງ1ຫນ້າເດນີ້ມີក្នុងចំណោមមិចហ្នឹងមានមិចមួយលឺច្បាស់
chị mệt đi đang chị mệt cha mong cha sọc sờ bài để mệt mùi ná để lưu cho ba em xả tè làm tè mùi mà đang lưu chiêng bảo bảo đã mùi này bình mà sẽ bận thì mẹ tôi sẽ bận thay mẹ luôn. Đẹp xưa. Nhân bong bóng, trong sữa ấy sữa ban, chất đau mong, mà hai bề ngày là hôm nay. Sự bắn tại sự bắn bờ nhân trang xu sự bắn như riêng rồi sự bắn mất bong riêng rồi sự bắn mất nhưng cắt cái này những cơ bờ nhân trang tự sự mà thị là tay mình ai tự bàn thôi rằng mình tự nên bong riêng tam online bong nó riêng tam online xem đẹp dương thay máy riêng của bạn thôi thì slow làm nặng ca tập bốn với thời slow phục vụ tình yêu lực ca con được chết con thì con là của bạn tí nhé thầy tập bong văn mau xem những bong xem liên tục hết bong hát online sẽ luôn được bong mình tục kháng hát online mình nghĩ cho lòng ổn tục về cái này tại bong miến luôn nhưng tới đâu xa nhẹ câu khơi một giây khi bị nhẹ cười vui nhẹ cứ gật đầu mà cho mày học trung công nhẹ cứ hay dùng Krishna nó ở dưới ao bồng chết Krishna nó ở dưới ao bồng chết ở dưới ao bồng lên chết rồi dùng các bạn chết dùng sẽ tịch tịch nhưng bạn chết dùng chết tịch bên ta ở dưới nó ao bồng chết tay ở dưới ao bồng chết tay nhá chỉ chịu không ở trong sự mạnh thịnh ta bỏ bỏ xin lên vậy vậy như đang lõ với nhé còn khả năng dương mình lõ được sao bỏ hạ cơ sở bỏ hạp cam bị ai phá dương đây dương vượt phân tốc cho bị lõ được sao bên cho từ mơ mà đời trẻ ta dư
វាឈឺពេកចង់ទៅទីនោះវាឈឺមកអាចទុកដល់ខ្លាំងពេកយើងធ្វើសមាធិមិនបានអ្នកដែលគេធ្វើទៅយើងគេធ្វើទៅឆ្លងទុកវេទនាអស់នេះអ្នកដែលគេធ្វើទុកឆ្លងធ្វើសមាធិឆ្លងទុកវេទនាអស់លើកាយចិត្តនឹងលើគេមានបបិសោតហើយគេមានទីពឹងគេប្រសមបានហើយតែប៉ុន្តែយើងអត់តន់ចេះធ្វើទេយើងអត់ចេះរំលត់ទុកចេះរងាប់ទុកទេបាទជឿអីនឹងទួយនឹងតូនតឯងងល់អាចិត្តនឹងវាពិបាកចិត្តនឹងវាពិបាកតែកាលណាយើងសមាធិពេលយើងមានជំងឺមានអីគឺយើងអត់សូវហើយហៅថាអត់សូវតូនតឯងអាចក្តីຕົកនឹងខ្លាំងដែរយើងមានព្យាយាមរងាប់ណាបកកណ្ដោអូនតឯងសេចក្តីទុកនោះវាងៀនមុតតែចឹងយកតូនតឯងវារំលត់ឆាប់អស់ឆាប់បានផុតសាអ្នកគ្រូមួយខែធ្វើសមាធិប្រហែលដងប្រហែលថ្ងៃខ្ញុំទទួលរងថ្ងៃដែរបងមួយខែ30ថ្ងៃនឹងធ្វើពេញជួយមកជួយមកណាក៏បានទៅទួលរងថ្ងៃដែរបាក់វាក់ទេទទួលរងថ្ងៃមកម្នាក់ទៅទទួលពីរអ្នកទៅទទួលតែយើងមកនឹងមួយសប្តាហ៍អញ្ចឹងទៅយើងមកថ្ងៃណាយើងរាប់ថ្ងៃទៅមួយសប្តាហ៍វាមិនចប់ដូចយើងចង់នៅបន្តមួយសប្តាហ៍ទេក៏បានអញ្ចឹងបងអូមានប៉ុណ្ណាបាទកាយហ្នឹងយកកាអានឹងគេដង្ហែទៅវត្តស្ពាំងសាលាមានដឹងអត់ទៅដែរចាអីយកកាទៅបងទៅអស់ហើយអញ្ចឹងបងរៀបកាហ្នឹងនេះអ្នកគេដាក់បងវ៉ាន់ស្អាងចាលើពីអ្នកគ្រូដែរអូចាំមើលដល់ដាក់ជួបគាត់ទៅគាត់ទៅអ្នកគ្រូអត់ឆាប់ទៅព្រមខ្ញុំឡើងក្រៅប្រតិកម្មទៅដែរអីយ៉ាជំរាបសួរអ្នកគ្រូធំយកវិញមកដល់ស្អាតដល់ប្រាំងមកពីអរគុណតែ35នាទីមានមីអំបៅចូលទៅក្នុងផ្ទះខ្ញុំខ្ញុំសមាធិចិត្តខ្ញុំផ្ញើរូបចូលឆាគិតរឿងចាក់ពំពាក់ច្រើនអូនខ្ញុំចាក់ពំពាក់មែនបងមកដាក់អីទៅវិញខាងនេះគេដង្ហែវូនមកគេដង្ហែថ្មជើងមកនេះទៀតនោះម៉ោង2នោះខ្ញុំតាមអូតូចាក់ទៅខ្ញុំកាត់ទៅទៅនិយាយតិចតែ3គីឡូហ្នឹងហ្នឹងលោកថាលោកមកដង្ហែក្នុងនេះដង្ហែដើមកាពីនេះទៅក្នុងបរិយយ៉ាងនេះដើមកាចូលចំរោមនេះអត់ណៃមានជំនាញដាក់នេះខ្ញុំបកេនលោហើយអាទៀនសាហើយបកេនហើយតាកេនតៃយទៀនឲ្យអស់ហើយបុណ្យគុំណៅនោះញ៉ាំហិសូបងធីរ៉ា
ជាអ្នកគ្រូបើយើងចង់ទៅខ្លាំងតែយើងទៅបានត្រឹម5ថ្ងៃបានអត់អ្នកគ្រូបើអត់មានអ្នកជំនួសយើងផងបាន7ថ្ងៃហ្មងបាន4-5ថ្ងៃវាអត់បានឆ្លងទឹកអស់ទេបានតែ7ថ្ងៃល្មមហ្មងគាត់តែ2ថ្ងៃទៀតនឹងសុំគេទៅចាប់2ម៉ោងម៉ានដល់មកម៉ានអ្នកគ្រូអូបងមកចង់សមាធិមកទៅមកស្នាក់នៅនេះបងខ្ញុំអត់ទទួលចេញចូលផងបងអត់ទទួលចេញចូលទៅបងដោយសារការធ្វើសមាធិរបស់យើងធ្វើចំនួន7ថ្ងៃបានយើងបានសកត់បានយើងបានមូលដ្ឋានគ្រឹះបើយើងធ្វើតិចតិចអញ្ចឹងវាអត់ងាយទេបងអញ្ចឹងបាននឹងយើងធ្វើយើងធ្វើយកតែមកចា7ថ្ងៃនេះមកល្មមបងមិនល្មមបងយល់អាចទីពឹងទៅធ្វើនិទេសបានណាអញ្ចឹងបងគឺចំណាយពេលមក7ថ្ងៃមកនៅកន្លែងខ្លះគេអត់ទទួលអញ្ចឹងគេអាចទទួលលក្ខណៈសៅរ៍អាទិត្យអីចឹងប៉ុន្តែអត់ទេនេះឃើញថាធ្វើអីធ្វើឲ្យមានគុណភាពនឹងធ្វើអត់គុណភាពធ្វើទៅវាមិនបានទឹកទីប៉ុងដដែលអញ្ចឹងហ្នឹងបងខ្ញុំតាស់7ថ្ងៃហ្នឹងបងថ្ងៃនេះបងនឹងបានទីប៉ុងហ្នឹងហ៎2 2 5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  2មកទីមកមិញព្រោះឡើងដែរខ្ញុំណាស់ទៅបានអត់អីទេស្គាល់ដល់មកទៅសុខបាយទេចូលព្រះវសាព្រះអង្គប្រົບចែក5យ៉ាងថ្ងៃព្រះអង្គចូលប្រតិចុះចាប់ប្រតិសន្ធិគឺថ្ងៃដែលព្រះអង្គចាប់កំណើតថ្ងៃដែលព្រះអង្គសាងភ្នំចេញសាងភ្នំថ្ងៃដែលព្រះអង្គចាប់ផ្ដើមសម្ដែងធម្មទេសនាហើយនឹងថ្ងៃដែលស្ថាបនាមានប្រសងនឹងថ្ងៃដែលព្រះអង្គសម្ដែងយមកបដិហាគឺប្រព័ន្ធដើម្បីរំលឹកប៉ុណ្ណឹងចឹងហ្នឹងបងបងបើខ្ញុំបើទៅតើត្រូវចុះឈ្មោះអត់ទេតតមកលេខទូរស័ព្ទណាបងសុកលេងនេះស័ព្ទមកតែស្ដីមកចេញ
នឹងមាន Telegram ដែរបងដាក់ Telegram សួរព្រោះនឹងដូចបញ្ញាកាន់បងតាក់តើមកលេខហ្នឹងណាភីងវិស័យលេខហ្នឹងលេខហ្នឹងកាន់ Telegram អឺគ្រូខ្ញុំចង់ធ្វើសមាធិអនឡាញហ្នឹងសមាធិអនឡាញ add Telegram មកលេខ061852222ហ្នឹងអ្នកគ្រូស្អែកខ្ញុំទៅទឹកពុះដែរខ្ញុំគួរទៅបងប្រមាណខ្ញុំថាទៅហ្នឹងតែអ្នកគ្រូថាអត់ទៅហ្នឹងថ្ងៃនេះអត់ទៅផងនេះជាប់ធ្វើបុណ្យចូលផ្សារនេះពីឧដុង្គមកតាមផ្លូវណាផងស្នីខ្ញុំទីឡានតាមផ្លូវជ្រាវបែរស្គាល់ផ្លូវជ្រាវតាមផ្លូវជ្រាវតែឲ្យគាត់បាញ់លុយខាងនេះក៏បានបាច់មកចូលពេញហីបើគាត់ចូលពេញបានឡានជិះប៉ុន្តែគាត់មកមិនទាន់នេះណារៀងបដាបដាមកអាយមិនទៅស្អែកផៃចូលក្នុងព្រះនេះស្អែកមិនទៅប្រកតិចូលក្នុងព្រះរូបកាថ្វាយណាមានលាងមានអីខ្ញុំចេញពីក្នុងព្រះចាំទៅឃើញគាត់ទីទីនោះទៀតទៅពុះហ្នឹងទៅឲ្យបណ្ដាយតើទៅស្អែកហ្នឹងអាទិត្យនេះបើដាក់ទឹកលោកទៀតចាទឹកលោកគេតាមមើលស្អែកទៅជន់អូឡាយទៅចោតទៅលោកអាទៅនោះបានសុខភាពស្រួលណាគេទៅស្រួលគ្រប់គ្នាណាចប់ទៀតហើយចំចប់ទូលោកបានទូលោកមកចាំជប់នឹងចូលក្រុមនិយាយគ្នាអូនចាំជប់នឹងចូលក្រុមនិយាយគ្នាតិចស្អែកជួលឡានទៅទៅអត់ទេឡានឡានជួលមីងអូនក៏ជួលខ្ញុំជិះតែពីបែងតដល់ផ្ទះគាត់គាត់ជួលឡានទៅទៅអស់គ្នាមកឡានបាទខ្ញុំមកទៅទៅឡានក្រុមទៅចាលើលើលើម៉ាក់គ្រូធៀបអត់ទេម៉ាក់អូនសុខហេងគាត់ជួលឡានក៏ទៅដែរឡានក៏ស្តាយខ្ញុំយ៉ាងម៉ានណាគ្រូតែយកដល់ឡានណានេះបើសិនជាគាត់ទៅព្រោះគាត់អាចយកឡានគាត់មិនទេខ្ញុំមកជួបនឹងចូលចែកគ្នាគាត់ព្រោះអាចចូលក្រុមណាខ្ញុំជួបនឹងចែកគ្នាអូនយប់ខ្ញុំចែកគ្នាមើលព្រោះអីពីឧដុង្គណាពីពីឧដុង្គមានផ្លូវទៅទៅតាមជ្រាវហើយបុកទៅកន្លែងវាស្អីមកកាក់អេទៅកទួតមើលកទួតមកកាក់ទេមីអូនមីអូនមកកាក់ទៅពេលហើយយើងទីមកកាក់ទៅកទួតហូបមកកាក់អឺ
ាដល់ពេលទៅពីពីកតូតហើយយើងទៅកន្លែងទឹកពុំតែគាត់មានដើមមកកាក់អត់ពុំកាក់មានមែនណាខ្ញុំធ្លាប់បានទៅម្ដងហើយអូចាមិនមានអីជើញមកជើញមកមកមានអ្នកចង់ទៅជ្រុលណាប៉ុន្តែអត់មានឡានជិះឡានវិជ្ជាធិបបាក់ឡានជិះមែនដែរជិះទៅលុកលេងមួយឡានញាត់គ្នាអរេដែលមកតែខ្ញុំទីណាទេខ្ញុំបងអូបងវិញទេណាគាត់ខ្ញុំនឹកក្រោយទៅស្ពតទៅបានទៀតអីខ្ញុំតែវេទេចឹងទៅទីមកក្រោយខ្លួនណាទីក្រោយអត់ចូលទៅស្ពតមានហាជូរីណាអីខ្លួនណារំលោកមកដល់ទីតាំងអ្នកបញ្ចូលមានម្នាក់ហើយអ្នកកាច់មាន5អ្នក6អ្នកចូលទាន់គេទេមិនស្រួលអីណាចេះចូលចូលគេទេពីណាមានខ្ញុំនឹងឥឡូវខ្ញុំជាប់ line ផងឥឡូវនេះឡើងហាពេលថ្ងៃនេះប៉ណ្ណឹងឯងអូនតែប៉ណ្ណឹងឯងចាអីនេះទៅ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 ទនេះឡាយមកចូលណាមិនដឹងមកពេញអ្នកគ្រូហែកទីទៀតគ្រូទៅមកទាំងណាហែកកាលោកនឹងដឹងមុនមកទេមិនច្បាស់ទេមកពេញវិញហែកទៅអស់គ្នាទៅមុនទៅមិនដឹងតែយកមកទៅអស់គ្នាមកហើយតានេះមានការមានអីកាន់ទៅហើយស្អាតបាទតាមលីអ្នកប្រកាន់ទៅខាងនេះចាំមក2 10អីទៅទៀតទៅដែរនេះអត់ស្អាតទេអង្គហើយចាប់កាញ់ហៅទៅចូលវិស័យនេះទៅមកចូលវិស័យ4ទៅក្នុងឡូងពត់ចូលវិស័យ4ទៅគេ4ហ្នឹងតាមពីដើមសាលាគាត់មិនមែនតែពេញសាលាណាគាត់នៅនេះណាណាប៉ុណ្ណាអត់ខ្ញុំមកបងចៃនេះស្អាតចាយមួយត្រឹមពីអ្នកបងប្អូនអាសាតាមខ្ញុំនេះត្រង់ស្អាតអត់ឲ្យតែជួកូតមកខ្ញុំបាញ់តែគាត់គាត់ថ្ងៃខាងនេះគាត់ចូលបាញ់ឲ្យគាត់ធ្វើធ្វើឲ្យមិនស្អីជួបគាត់អត់អីអីតាមពូសិនអត់អីទេអីទេចាអ្នកអ្នកគ្រូដល់ហើយដឹកពីគ្នាបងជួយមកមកមានអីខ្ញុំតែមួយរយៈនេះសឹងសាលដើររហូតហាត់ទឹកជាប់គ្នាពេស្កកម្មតែថ្ងៃនៅសានមួយថ្ងៃនេះឡាយអត់មកមកសោនេះគេក៏បានគេក៏មិនស្គាល់ខ្លាចដល់នៅសាលាគង់ប្រឡាក់ទីទីមករត់ទៅមកណាខ្ញុំមិនដឹងណា
ណាព្រីតាមកអង់គ្លេសប៉ុណ្ណាព្រីតាដាក់មកជើងព្រីតាពីកន្លែងនេះដាក់មកជើងទេតែយ៉ាងមកហើយនៅដាក់មកវិញជាយ៉ាងទៀតហ៎មកជិះឆោតអត់បានដាក់ដាក់ខ្មៃទីទៅទៅទៅជិះឆោតគេមានតែជាយ៉ាងមានអីទៀតហ្នឹងហើយជាយ៉ាងគេមកហើយពីនេះទៅមានឆៃយ៉ាងគេមកយកតែគ្រូទៅហាទៅឡូតហ្នឹងហើយបាទតែអត់នៅហើយតែយ៉ាងតាមទៅតែចាំគេមកនេះមកបងបងយ៉ាងរៀនសមាធិអនឡាញតាម Telegram បងបងសេវអលិសូន18522222ដែរហើយឆាតរបស់ខ្ញុំខ្ញុំទាញចូលក្រុមហើយក្រុមនោះចង់ដាក់ link ដែរតែគូណាស់ណាបាទlain tu nak kena ayo eh kau tiada lain tu nak kau tiada mai ya ha ni kau dah mana tu nak mai tu kau kan tu lah hello link group mai ខ្ញុំតើខ្ញុំទៅរកតែអ្នកក្នុងក្រុមខ្ញុំតែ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 ខ្ញុ
ងបងដាក់កប់ពេញហើយដាក់មកដាក់ដាក់មកបកសពទៅគុំគុំលេបតែຕົកវាពេញហ្នឹងបងស្ដោះហើយវាអាចបើបងលេបទៅធ្វើឲ្យបញ្ហាពេកតែបើសិនជាបងអត់លេបអាចធូរក៏ពោះតែវាគឺຕົកវាចេញតែមាត់ហ៎បងខំជិះយើងកុំលេបបងអ្នកអត់ដឹងក៏លេបបើអត់ដឹងគឺកុំលេបអ
ចាសាធុបងបងសពសុខន្ធបងចាំបងអីបងអីអីមកយ៉ាណារៀងឃើញដល់ແລະກໍລະຈັກລັບຍາໂອວັນອັນໄລນ໌ປາລະເງຍຍົກລັບເອົາໂຕແຮສັດທຸບອງມາສິນາສານແຮສັດທຸບອງເຕົ້າເຕົ້າຊິຕາຈາអត់ខ្វាយណាស់ណាស់ហ្នឹងគេហុងកាច់ចាឈូនេះហុងកាច់ចាឈូអមមន្តោទៅណាអមរឡាក៏ដូចខ្លួនខ្ញុំវាទៅនៅរៀនមកវិញអាចជួយខ្ញុំបាទទៅអត់ទៅខោវិញមកណាវាទៅវិញបើតែនេះនោះទេខ្ញុំយកខ្ញុំណាស់នាំនិយាយទៅអត់ទៅណាវិញណាស់ទៅណាយកវិញណាស់បងខ្ញុំសាធុតាខ្ញុំសាធុមកទៀតជួយខ្ញុំសម្រាប់ជួយខ្ញុំណាអត់មកគុំអាចតែចាំពីអត់ខៃចូលមកលើនេះតែនិយាយមកប្រាប់ថាទៅទៅខ្លួនមកប្រាប់ទៅថាប្រហែលនេះតាខ្ញុំធំពេកខាន់ហួយដៃក៏ដូចនេះនៅទូទាំងអង្គការការជិះនេះអូដាក់ដាក់ឆ្នាំថតទូដែរហួយដែរក៏យកទូដាក់ដោកនេះ3 5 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 3 5អរគុណលោកខ្ញុំយកកបអីទុកទុកនៅក្នុងមុនហើយអាចជួយអីទីមកសិនកបបីនោះបែរតែមកទីនេះទៅទៅណាខាងទៅទៅទៅអរេតាមមកគ្នាវិញយកទៅកបអីអស់មានតាមមកវិញមានតែជួយកបអីបីមកបានកបអីសតខ្ញុំឲ្យតែលើមកប្រយតែដល់ណាអរគេអរគេសតសតមានណាទឹកខ្លះជួយអត់ទាន់កឹងញ៉ាំអាយដាប់អញសុំចាទឹកដុំទឹកដុំហ្នឹងទឹកដុំមើលបងបងអាបាច់កិនទេយកបាត់វិញកាត់ដុំបាត់ធំហ្នឹងចាំឆាឆាទៅ
ឡើងឈឺក៏ច្រោះយកទឹកអីហ្នឹងឲ្យធៀបខ្ញុំសមាធិធ្វើសមាធិតាមអ្នកគ្រូហើយក៏លែងខ្លាចពីមុនខ្ញុំទៅខ្លាចខ្លាំងអរគុណអ្នកគ្រូចាអរគុណចាមកសួរធ្វើកុំឲ្យដាច់ទេបងស៊ីលឿនធ្វើកុំឲ្យដាច់គ្រូគ្រូបាទបងប្អូនបងប្អូនចាក់ចឹងខ្ញុំមានជើបបបាត់ចូលក្រុមទៀតល្អចូលក្រុមគ្រានរយកតអនឡាញតាម Telegram ជាសាធុបងបងអីបងសុខចិនហៅបងអីនឹងសាធុសាធុអរគុណណាស់ទៅកន្លែងទឹកពុះហ្នឹងម្ដងណាណាស់ស្អែកផែមានឡានជិះហាត់ទឹកហ្នឹងខ្ញុំយកទៅដល់ខ្ញុំបើដល់ទៅដល់យកមកទេអូខីឡានមកយកវិញអស់សោះយាយទេបានជីហិលមួយមានអស់សោះដល់ជីឡានជិះដល់នោះគាត់ជួលជួលឡានតែគាត់ចំណាយលុយគាត់ប៉ាវទៅអស់ហើយ5ថ្ងៃខ្ញុំសាងលោកអាទិត្យដាក់សិនយកហ្នឹងហើយបើយកថ្ងៃបាននៅមើលមកសុំមកខ្ញុំអង្គុយបាក់ទីបានណាស់អូតដល់ស្រួលណាស់អ្នកស្រួលខ្លួនអត់បួនថ្ងៃទេយើងឯងស្រួលខ្លួនទេបងស្រួលដែរបងមានអី4ថ្ងៃដែរនោះឡើយក៏ទៅបងមានអីទៅអ្នកគ្រូធ្វើមិនខ្មិចមិនបងបងសេអត់ទៅចាសាធុមកអ៊ីសាធុខ្វះបានខ្មិចអត់អាចចេញបាទសេបងទាំងនោះបងឈីមក3គូដល់3ថ្ងៃទៅចប់តិចជាង6ចាមកគាត់ទៅតែញ៉ាំចាំទៅ4ថ្ងៃហ៎ជាប់គ្នាអ
ប្រណាចូលក្រុមអត់ចិត្តដឹងរឿងចូលក្រុមចិត្តយុគយុគពេកទេកូនយកយកយកពេកខ្ញុំតែមិនជួយមកបោកប្រឡាក់មក9ឯងចែកគ្នាឥឡូវខ្ញុំមក8 ក្រាមមកពេកបាទនេះចូលក្រុមងារជាមួយតេតេគ្រប់ផាត់តែខ្លួនហ្នឹងសើចហើយបោកទៅនោះអត់មិនអត់តែប៉ុន្តែខ្ញុំមកធ្វើអាយទៅមក9ខ្ញុំធ្វើនោះបាទបងបងមានសំណួរអីចឹងខមមិនចូលខមមិនបងបងខ្ញុំតាមបិទ live ខ្ញុំក៏ត្រូវតាមទីខ្ញុំស្មានទៅបាយណាបាទយឺតបាយមិនដែលគំទីសាធិរណាហូតទៅហើយជាប់រត់ថ្ងៃទៅមិនរួចនឹងគ្រូខ្ញុំមានជំនួយច្រើនខ្ញុំនិយាយច្រើនដាក់ឲ្យធ្វើច្រើនច្រើនឈ្នះជំងឺហ្នឹងធ្វើឈ្នះជំងឺច្រើនទៅវាទៅរបបជំងឺហ្នឹងប៉ុន្តែវាជាតែស្អីទុកលោកកាយបាទមិនតតអូខេចុះណាតតតើចាំមកវិញយកទៅដល់នេះម៉ោង10ព្រឹក9ព្រោះអាចារ្យទៅវល់ណាយទៅវល់ល្ងាចទេអត់អត់ទេសាយទៅបាត់ទីតតអាចារ្យសុំខ្ញុំបាត់ទេញ៉ាទៅហងៃ4ថ្ងៃហ្នឹងទៅមកទៅមកខ្ញុំឃើញចុះចេះណាស់បើវិញទៅយកទៅឃើញចុះតានេះឡើយគំរូកិច្ចពើកំណុកកិច្ច7ថ្ងៃបាត់ផងសក់សក់ត្រង់ហ្នឹងបងបាត់ទៀតអូនេះផងឯទីស្ដែតែមើលជិះឆ្ងាយណាស់ជិះមកដល់ឈុំខ្ញុំមានជិះខាងខ្ញុំជិះទៅទឹកយើងបងប្រឹងថាខ្ញុំទៅទេដល់ទីដល់ទេនេះគាត់ងាត់ហប់តើតើឯងនេះហប់តើតើដែរទៅខ្ញុំមិនដែរទៅដែរទៅទៅម្ដងនេះគ្រូខ្ញុំសបិនឃើញពាក់សមមើលឃើញខ្លួនឯងស្រឡាញ់ស្រឡាញ់ស្រឡាញ់ស្អាតចិត្តភ្លឺសបិនតឃើញបាក់ថ្មី3ដាក់2ដាក់ថ្មី3ដាក់2ដាក់2ម្នាក់ដងមិនកំណត់1អូដាក់2ហើយយើងខំប្រឹងប្រតិបត្តិទៅក្នុងសុខភាពយើងសើស្រួលនេះបងសុខភាពយើងសើស្រួលខ្ញុំចង់ណាយ៉ាងនេះតាមវិជ្ជាមកនិយាយទេនៅនឹងប្រការលោកឯងផ្លឹមទៅចាអញ្ចឹងមែនកាងនេះធ្វើបំជាប់រហូតមកដឹងហ្នឹងមិនមកហ្នឹងស្រួលទេបើបានហត់ហើយបុណ្យក៏ធ្វើអីក៏ធ្វើក្រោមដូចក៏ក្រោមធ្វើបុណ្យវិញយកឡើងក្រោមតែបីបុណ្យលះបងខ្លាំងទៅទូព្រះសម្មាសម្ពុទ្ធចឹងខ្ញុំស្រួលសាយបានព្រះឧស្សាហ៍ស្ទើរតែបងមកបងប្រកាសខ្ញុំថាឲ្យចម្ងាយតាបានយូរតែឆ្ងាយតែតែមានពេលណាស់តែទៅតាមខ្ញុំតែចាំទៅផ្ទះវិញ
បាត់មកសាអូនហើយល្អចាប់តែបងណាចាប់ភ្លេចបងបានដែរមកទៀតធ្វើបុណ្យធ្វើបុណ្យនៅកន្លែងផងនៅក្រៅផងមកទឹកហ្នឹងហ៎អូមានបញ្ហាការងារបងសុផាន់នេះសុបិនមានបញ្ហាក្នុងការងារជំរាបសួរអ្នកគ្រូខ្ញុំចេះតែឈឺតាងាសៀតមកខាងឆ្វេងតម្រៀបកងតាធ្វើតាមកពីអ្វីអ្នកគ្រូបញ្ហាគិតច្រើនហើយគិតច្រើនពេកគិតច្រើនពេកអញគិតច្រើនពេកហើយរងប់ចិត្តជីវិការគិតឲ្យធ្វើសាយគិតទៅសាយឡើងឈឺនៅអត់ទន់ទៅធូរទីមួយរងប់ផ្លូវចិត្តទី2ចេះគិតទៅសាយឲ្យទន់មកឡើយទៅរឹងទៅសាយអដុំណៃបងឈឺនឹងរឹងទៅសាយទៅធ្វើផ្លូវចិត្តបានទៅរងប់អាកន្លែងឈឺនឹងឲ្យទន់ទៅសាយទៀតបងធូរហើយធ្វើតាមនឹងតាមខ្ញុំទៅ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 តាមខ្ញុំខោមកបកពេលឡើងពីខោខោខេងនៅបងទៅមកឡើងទៅខាងនេះមកព្រឹងទៅដល់ហើយខ្ញុំខ្ញុំឆាននេះនេះមកសំរេងសំរេងអីបើយើងលើកមួយទៅបុកហើយលើកអីអត់ទេគូបងស្ព្លីននេះមើលបងគាត់គឺជួបបងសបាគាត់ស្លាប់ថ្ងៃមុនបងសុកលីនអូនោះឃើញហើយមានសួរអ្នកគ្រូថ្ងៃនេះបានជួយបច្ច័យជួយលុយជាបច្ច័យ4ដល់អ្នកគ្រូចំនួន 50,000 តាមប៉ុណ្ណាបងគាត់នឹងទៅនឹងចាសាធុបងសូមផងនេះទៀនជួយយុផលសម្រាប់ជួយយុផលសម្រាប់ជួយយុផលសម្រាប់នេះគាត់ណាគាត់យកបច្ច័យមកហើយចាក់ពីខ្ញុំមកហើយចាក់ពីខ្ញុំមកក្រាទៅពីអនអាចចូលទៅខាងលើអស់ណាគាត់ថាបានដឹងលឿនសម្រាប់ហើយចាខ្ញុំអរគុណបងខ្ញុំបានអនុវត្តតាមខ្លួនបាទហើយចាគ្លីបคลิปเนี่ยครูรอทําไงบอกได้ครับไหนชื่อเรียกว่าพรรคยังบ้านสดับคลิปเนี่ยครูรอได้ครับเตเป็นบ้านสดับรู้ก็ได้อารมณ์ก็ถูกได้อารมณ์มาถูกยังจะเครื่องพโนจรานมีจํานานจรานอย่างสาธุบ้องเถิดอ
ជាយើងបានអនុវត្តបងបានសុខច្រើនអ្នកបានសុខច្រើនបានសុខទៅយើងចេះតែអនុវត្តទាំងអស់គ្នាទៅមុខគេទៅជាទីពឹងរៀងរៀងខ្លួនខ្ញុំសប្បាយចិត្តណាបងបងបានសុខមកចែករំលែកមកផ្សព្វផ្សាយដើម្បីឲ្យជ័យបានសុខណានេះជាមួយដែលខ្ញុំចង់ធ្វើជាគោលម្ដងរបស់ខ្ញុំអូខ្ញុំកាត់តាមកស្ដួយស្ទើរទៅកាត់ប្រកបកាត់នៅខាងលើហើយអើក៏ចូលអស់ហ្នឹងចាអ្នកគ្រូខ្ញុំចាអ្នកគ្រូ4ឆ្នាំដែលរៀនតាមចាសាធុសាធុបងជារបស់ជាប់ទៅបងខ្ញុំឈប់សេចក្តីຕົកនឹងធំហុំខ្លាំងបើសិនជាបានប្រតិបត្តិធម៌មានអារម្មណ៍ថាការដែលយើងជួបຕົកម្ដងម្ដងមិនបានយកប្រធមមកអប់រំទូមានប្រតិបត្តិទេហើយសេចក្តីຕົកនោះវាសកត់យើងសកត់យើងយកតែម្ដងឲ្យកប់ជ្រៅតែម្ដងលងចូលក្នុងຕົកនោះបើសិនជាយើងមានធម៌ទុកនឹងវាស្រាមកវិញវាឆាប់ផ្លឹកទៅវិញតែអ្នកអត់ចេះបានអត់មានធ្វើអប់រំទុកមួយសន្សំរាប់ឆ្នាំសំរាប់ឆ្នាំបងបងមិនធម្មតាទេណាចាយមានសួរបងប្រុសអ្នកកាយដោតឲ្យវាចេញចេញស្លឹកពេញអីហ្នឹងស្អាតខ្ញុំបាប់គ្នាទៅបាប់គ្នាទៅវាបាត់តែម៉ូតរបស់វាយកបាត់ខែមុនដល់ទៅទៅទៀតហើយណាគេអ្នកលោកមកស្អាតចាំរកយ៉ាងមកណាណាហើយខែ9មកសមាធិបាទខែ9ប្រហែលនឹងទៅទៀតហើយបាត់ប្រហែលមកមកទឹកអីហ្នឹងធូបងមកមានជំនួយសុខបានបញ្ហាទៅចិត្តរបៀបចំណងកម្មដ្ឋានសុបិននិមិត្តខ្ញុំទៅចែកបានណាមកមើលចតុំល្អតែស្ទុំអញ្ចឹងជាប់នឹងហែទៅអត់សឹកដល់ចាក់ស្រួលណាបាទ
ហើយក្រោយនេះតើវត្ត Facebook ទៅចូលយកចែកដល់ទៅក្នុងរូមអ្នកយ៉ាងទៅជួបជុំវិញហិស្គីណាបងទៅធ្វើការលោកបងចានេះមកយ៉ាងគូឡាណៃតោះក៏មកឲ្យព្រៀងញ៉ាំខ្លាំងអត់ខ្លាំងអត់ខ្លាំងញ៉ាំមកជួបអត់សោះជួបអត់ហ្នឹងចាំខ្ញុំនៅក្នុងហ្នឹងខ្ញុំនឹងបងបងណាត់គ្នាទៅកន្លែងអ្នកគ្រូម្ដងទៀតហើយបងសាធុសាធុហើយតែខ្ញុំបានឃើញអ្នកគ្រូអញ្ជើញដល់ទៅនេះទៅអញ្ចឹងទៅដល់ហើយថាពេលវេលាមិនតន់អំណោយផលល្អចង់ដល់ជាមួយអ្នកគ្រូនឹងបងប្អូនញាតិធម៌ក្នុងសាសមាធិក្រុមរៀនតែនឹងចាំមើលពេលចូលរួមបានចូលរួមនោះបងធីរ៉ាខ្ញុំតាំងណាធ្វើតបុណ្យនៅតែក៏ធ្វើបុណ្យជាងជ្រែក៏ធ្វើបុណ្យហើយបានជាងដើមតាមបានអីក៏បានដាក់បច្ច័យដាក់អីតាមផ្លូវថាតាអូខេឬចេញទៅក្រៅក៏ថាធ្វើបុណ្យតិចច្រើនទៅណាចម្រើនសមាធិចិត្តរវើរវាយធ្វើមុខអ្នកគ្រូមកដាក់ដូចបងអីចាំគ្រូដូចទូសាក់នេះខ្ញុំសុំទូសាក់នេះអូនេះពេលកំងកបីខ្ញុំទឹកមិនផ្លិចអត់ទៅវិញទៀតបាន2ទូសាក់បាន2ហើយចម្រើនសមាធិវើវាចិត្តអរវើវាចិត្តហ្នឹងបានថាចិត្តហ្នឹងមនោទ្វាមនោទ្វាគឺវារាវវារាវអារម្មណ៍នៅខាងក្នុងចិត្តហ្នឹងមនោធារាវចនៈពេលដែលយើងចប់ប្រវរវាច្រើនចិត្តវាអត់ចូលទៅក្នុងការចម្រើនទេវាចេញពីការចម្រើនហ្នឹងប៉ុន្តែមានកលឹះមួយដែលខ្ញុំឆ្លប់បានចែករំលែកនៅក្នុងបណ្ដាញសង្គមរួចហើយកន្លងទៅរឿងចិត្តដែលវាប្រវរវាយ៉ាងហើយចិត្តរវើរវាយហ្នឹងមានស្រ័យទៅលើការដែលយើងជាប់ពាក់ក្នុងការឃើញការលឺធំសិនដឹងរស់នឹងហើយជាប់ក្នុងធ្វើចិត្តហ្នឹងវាចេះតែ set មកឲ្យយើងដឹងហើយដឹងទៀតច្រើនដងអញ្ចឹងហ្នឹងគឺថាពេលខ្លះវាគិតរឿងគេវាគិតរឿងអ្នកនេះវាគិតរឿងអ្នកនោះតែយើងតាមដឹងវាយើងតាមដឹងថាវាគិតរឿងស្អីអាការដែលដឹងថាវាគិតរឿងស្អីហ្នឹងគឺចិត្តមានសតិហ្នឹងចិត្តប្រកបដោយសតិបើដឹងអញ្ចឹងហើយថាអូគិតរឿងអីរឿងគេហ្នឹងដឹងអញ្ចឹងហើយពិចារណាថាតែគិតអីរឿងអ្នកដតៃខុសត្រូវគិតរឿងចាប់ទោសគិតរឿងស្អីគេអញ្ចឹងទៅវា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 ញ៉ៃយើងកំណត់ដឹងចិត្តហ្នឹងវានៅក្នុងចិត្តការរលត់ជានិមិត្តធម៌វាមិនមែនជារបស់អាត្មាទេ
វានៅក្រោមអំណាចបានចាំងទុកខមតាជាងធ្វើការកំណត់ក្នុងចិត្តតែប៉ុណ្្នឹងម្ដងគម្រប់ម្ដងរហូតដល់គម្រប់7ដងនៃការពិចារណាអញ្ចឹងវានឹងធប់ថយនឹងការរវើរវាយហ្នឹងណាសាររបស់ធ្វើតាមលោកគ្រូហើយមកចំណានចោលវិញមក7ដងធ្វើការពិចារណា7ដងបងប្រុសណិតណិតបងប្រុសណេតមិនណិតណេតបងធ្វើតាមខ្ញុំសាកមើលណាអញ្ចឹងធ្វើរហូតវាមកស្អីធ្វើយើងរហូតធ្វើធ្វើធ្វើចិត្តនឹងវាលែងប្រេះរិះលែងរបស់វាយើងតោងខ្យល់បានណាចាប់ខ្យល់ចម្រើនបានអកណាយើងមានបញ្ហាក្នុងជីវិតច្រើនគឺរវល់រវាយអញ្ចឹងថាថ្ងៃហ្នឹងអញ្ចឹងយើងអ្នកចម្រើនសមាធិថ្ងៃហ្នឹងយើងជួបរឿងសំភិតច្រើនថ្ងៃហ្នឹងក៏បាក់ចម្រើនដែរវាសិតរឿងមកក្នុងចិត្តហ្នឹងមករំខានហ្មងក៏ប៉ុន្តែយើងធ្វើអញ្ចឹងយើងធ្វើការចាំនៅក្នុងវិបស្សនាហ្នឹងអញ្ចឹងក៏ឲ្យប្រកាន់ជារបស់យើងការគិតនឹងក្តីអ្វីអ្វីដែលយើងគិតឡើងហ្នឹងក៏មិនជារបស់យើងអ្នកជាអញ្ចឹងណាមកឃើញតែជាធម្មអ្នកវាតឡើងអានឹងអាចធម្មក៏រំលត់ពីបានណាបងសាលបងធ្វើអញ្ចឹងណាជំរាបសួរអ្នកគឺតើការសមាធិនឹងមានប្រមាណយ៉ាងសមាធិនឹងមាន3ទីមួយដែលហៅថាខណិកៈខណិកៈសមាធិហើយសមាធិវាមានកម្រិតពី3ប៉ុន្តែប្រភេទសមាធិនេះវាអាចមានសមាធិខុសនិងសមាធិត្រូវមកឆាសមាធិសមាសមាធិតែបើកម្រិតរបស់វាមាន3វាមានខណិកៈអបិជារៈនិងបញ្ញាសមាធិយើងរៀនវោមិននៅខណិកៈទេសមាធិយើងនឹងបានដល់ឋានៈខណៈអានឹងយើងធ្វើទៅបានតិចបានចិត្តនឹងវាទាញចេញទៅបាត់ទៅរីរឿងអីផ្សេងទៅសេចក្តីຕົកនេះរត់ពីមិនសូវបានតាំងគួយឈឺឈឺឈប់ចឹងទៅឋានៈខណៈនេះធ្វើទៅវាថាដូចក្មេងប្រៀបនឹងក្មេងតែតែមិនចេះដើរចឹងណាហើយដើរទេតាអាចដួលផងងើបដាវាចឹងខណិកៈនឹងចឹងឲ្យយើងធៀបទៅមាននៅតំខ្ជិលណានៅតំខ្ជិលសមាធិបើចាប់ដើមពីតំខ្ជិលហ្នឹងទៅបានទៅរឹងមាំបានបើយើងមិនទៅពុកមកផ្នែកនេះបានរឹងមាំអីវាអត់ទេធ្វើយូរយូរខែយូរឆ្នាំទៅទៅទៅរឹងមាំបាត់ហើយតែទេត្រង់ហ្នឹងបងបើឧបចារវរៈវិញវាវិគិនឹងអបណាយបានន័យថាវារឹងប៉ឹងទៅសមាធិរបស់យើងអ្នកអបណាគេស្ទាត់ជំនាញហើយជាងដំណាក់ការរបស់យើងរងថ្ងៃហ្នឹងគឺសិតអញ្ចឹងទៅប៉ុន្តែក្នុងសមាធិសមាធិដែលមានចិត្តស្ងប់ហ្នឹងនៅក្នុងការធ្វើហ្នឹងវាតែតែមានបាសនាទៅជាមួយដែរពួកសិក្ដីຕົកខ្លះបើអត់យកបាសនាមកពិចារណាទេមិនងាយទេងាយដាក់ចុះបានទេនៅជាប់ហ្នឹង
ចិត្តលងនៅក្នុងហ្នឹងណែព្រោះតរយោបាសនាមកដាក់ខ្លះទៅវាស្រាក់តែដាក់បាសនាទៅបាសនាទៅស្រាក់ហើយយើងចាប់យកសមាធិយើងទៀតទៅសមាធិដាក់ដល់ព្រៀងឈ្នះមានអីប្រើវិបស្សនាទៀតចឹងទៅណាគាត់ត្រូវមានអាវុធ2យ៉ាងក្នុងការតើខកគ្នាឥឡូវឈឺឈឺខ្លាំងតោងខ្យល់មិនក៏វាមិនបាត់ឈឺពិចារណាចានណាឃើញសេចក្តីຕົកដែលកើតឡើងប្រកបឡើងលើកាយសង្ខារវាតែមិនជាຕົកមិនមែនជារបស់យើងតែចឹងទៅយើងនឹងមើលឃើញពីអំណាប្រែប្រួលរបស់អញ្ចឹងទុកហានថាតនទៅយើងនឹងរលាស់ហើយចិត្តហ្នឹងវាណាយហ្នឹងវាលែងនៅប្រកាន់មមនៅក្នុងអាសេចក្តីទុកហ្នឹងទៅវាស្រាក់ស្រាក់ឲ្យយើងថមថយហើយថមថយនៅការសារអំចិត្តទុកហ្នឹងហើយចិត្តទៅទៀតទៅរំលត់ទៀតទៅសមថៈវិបស្សនាសមថៈវិបស្សនាទៅតើអត់មានវិបស្សនាហ្នឹងវាពិបាកដែរវិបស្សនាវារំដប់បានលឿនបើសិនជាយើងនៅខណិកៈមានធ្វើវិបស្សនានៅក្នុងទៅខណិកៈគណៈគណៈហ្នឹងថាដោះវាមិនតើគណៈវាមិនតន់ស្ទាត់បើគណៈវាមិនតន់ស្ទាត់មកន័យថាសេចក្តីຕົកហ្នឹងវាដុតវាមិនតន់ឈ្នះទេសេចក្តីຕົកហ្នឹងវាដុតអត់តន់ឈ្នះនឹងធ្វើវិបស្សនាខ្លះយ៉ាងទៅដើម្បីរំលឹកអាសេចក្តីຕົកហ្នឹងជិងយើងព្យាយាមធ្វើអញ្ចឹងណាបងសំលៀងជិងយើងធ្វើអញ្ចឹងទៅចាំជំរាបសួរបងខ្ញុំតាមបានអ្នកគ្រូជារៀងរាល់ថ្ងៃហើយបប្រតិបត្តិតាមអ្នកគ្រូបានធូរស្បើយច្រើនចង់ទៅដល់កន្លែងអ្នកគ្រូណាស់តែអត់មានពេលបានតែទៅដល់ខ្ញុំតែងតែជួយបំពេញសារអ្នកគ្រូជានិច្ចរាល់សារកន្លែងត្រីរៀងរាល់ថ្ងៃសារសុំសារប្រាំមកតាមយេប៊ីថោអានពីធំថោអពីធំចាបងសាធុសាធុនពីយានសំសំទៅពីពីតិចតិចតិចទៅវាច្រើនហ្នឹងបុណ្យណាអានអត់ប្រកបដល់បានដល់គ្នាឈ្មោះប្រតិចតែយើងធ្វើតែបានមិនសមមិនទសល់ជាទីពឹងរៀងខ្លួនណាបងរៀនអភិធម្មក៏រៀនរងឯងរៀនអភិធម្មក៏រៀនបប្រតិបត្តិផងបរិយ័តផងទៀតទៅមកតែផងបងណាដែលប្រតិបត្តិហ្នឹងក៏បានសិក្សារៀនសូត្រច្រើនពី
្រត់ផងត្រេកបញ្ជក់ថ្ងៃបន្តិចថ្ងៃបន្តិចទីក្នុងតែភ្លឺចេះបានច្រើនបាយបខំពេកនឹងរៀនតាមជំនាញជំនាញណារងបកសំណួរកក់ក្ដៅបានកក់ក្ដៅច្រើនពីបានតបពីបាត់សូសមាធិបញ្ញាឲ្យបានសិក្សាបរិយ័តកថាថែមទៀតណាមានរងជីវិតនឹងកក់ក្ដៅនៅវេលាស្មានេះគឺវាអត់មានអីបកស្រាយបងបងដែលគាត់ចង់សិក្សាតាមអនឡាញទីតាមផ្ទាល់សួរព័ត៌មានបន្ថែមសូមឆាតមក Telegram លេខ0618322ណាចឹងខ្ញុំកាលនេះខ្ញុំសូមបញ្ចប់ការ live តាំងសិនមកប្រកាន់ខ្ញុំចាស់ក៏បងបងអរគុណបានជួបទស្សនាការ live វីដេអូទៅនេះសូមបញ្ចប់ការ live ប៉ុណ្្នឹងមានពេលនឹងជាតិក្នុងការ live ទីចែកបកសម្ដែងបន្តទៀតចឹងសូមអរគុណនិងប្រគុំថ្លែងគុំលីខុសលី